មស្វាគមន៍ទៅកាន់អាណាព្យាបាលទាំងអស់មកកាន់សាលា Algorithmic ភ្នំពេញតើលោកអ្នកមានធ្លាប់ស្រមៃទេថាប្រសិនបើមានកន្លែងមួយដែលអាចជួយផ្លាស់ប្ដូរកូនៗរបស់លោកអ្នកពីអ្នកដែលចូលចិត្តលេងហ្គេមអាចប្រែក្លាយទៅជាគំនិតច្នៃប្រឌិតនិងការរៀនសូត្រយ៉ាងពិតប្រាកដនៅ Algorithmic វគ្គសិក្សារបស់យើងនឹងជួយឲ្យបងប្អូនក្លាយជាអ្នកបង្កើតហ្គេមយ៉ាងពិតប្រាកដមិនមែនគ្រាន់តែជាអ្នកលេងហ្គេមនោះទេដែលបងប្អូនគ្រប់រូបនឹងចាប់ផ្ដើមពីការបង្កើតសាច់រឿងរហូតដល់ការសរសេរកូដហើយបងប្អូនក៏អាចបង្កើតព្រមទាំងរចនានៅហ្គេមផ្ទាល់ខ្លួនតាំងពីថ្ងៃដំបូងតែម្ដងបងប្អូនក៏នឹងរៀនពីរបៀបដោះស្រាយទៅលើរូបគំដោយប្រើការគិតបែបតក្កវិទ្យានិងការសរសេរកូដដោយប្រើភាសា Lua នៅក្នុង Roblox Studio មិនត្រឹមតែប៉ុណ្ណោះបងប្អូននឹងបង្កើតសាច់រឿងហ្គេមដ៏គួរឲ្យចាប់អារម្មណ៍និងស្វែងយល់ពីយុទ្ធសាស្ត្រក្នុងការលេងហ្គេមដូចជាអ្នករចនាហ្គេមអាជីពផងដែរដោយមានការណែនាំពីលោកគ្រូអ្នកគ្រូបងប្អូននឹងចាប់ផ្ដើមគូររចនាព្រមទាំងធ្វើចលនាតួអង្គ 3D និងកំណត់ប្រភេទអ្នកលេងដោយខ្លួនឯងហើយមិនត្រឹមតែប៉ុណ្ណោះបងប្អូននឹងរៀនពីរបៀបផ្សព្វផ្សាយហ្គេមរបស់ពួកគេឲ្យមានភាពទាក់ទាញទៅកាន់អ្នកលេងនិងចែករំលែកនូវស្នាដៃរបស់ពួកគេទៅកាន់ពិភពលោក នៅចុងបញ្ចប់នៃវគ្គសិក្សានេះដែរបងប្អូននឹងទទួលបានចំណេះដឹងក្នុងការបង្កើតជំនាញធ្វើការងារជាក្រុមការគ្រប់គ្រងពេលវេលានិងជំនាញនិយាយជាសាធារណៈក្រៅពីការសរសេរកូដបងប្អូនក៏នឹងរៀនចេះគ្រប់គ្រងនៅពេលវេលាព្រមទាំងបង្កើននូវភាពក្លាហានទំនុកចិត្តក្នុងការបញ្ចេញនូវគំនិតរបស់ពួកគេទៅកាន់មនុស្សជុំវិញខ្លួនកុមារគ្រប់រូបគឺមានលក្ខណៈពិសេសរៀងៗខ្លួនប៉ុន្តែរឿងមួយដែលអាចបង្រួបបង្រួមពួកគេបាននោះគឺចំណង់ចំណូលចិត្តក្នុងការលេងហ្គេមដូច្នេះយើងគួរណាស់តែបង្វែរចំណង់ចំណូលចិត្តនោះឲ្យទៅជាជំនាញដ៏មានតម្លៃសម្រាប់ពួកគេនាពេលអនាគតសូមចូលរួមជាមួយនឹងពួកយើងនៅ Algorithmic ដើម្បីអនុញ្ញាតឲ្យកូនៗរបស់លោកអ្នកទទួលបាននូវចំណេះដឹងក្នុងការសរសេរកូដនិងបង្ហាញស្នាដៃក្នុងការបង្កើតហ្គេមរបស់ពួកគេដែលបានបង្កើតនៅថ្ងៃនេះប្រែក្លាយទៅជាអាជីពមួយដ៏ល្អសម្រាប់ពួកគេនាពេលអនាគត។